Thom chum bat som ba lomol kai krop nung chabiep su ba lok srei nien kanya dae kompong te tam dan sandap tesana video nou knong channel Khmer history ba thngai ni keu chea thngai ongkia ba ti 24 khai kanya chnam 2019 dae chea thngai muoy dae praechanachak Kampuchea ban ba chop samra doy sa tae ពិធីបាទកាលដល់ពិធីប្រកាសរដ្ឋធម្មនុញ្ញបាទរដ្ឋធម្មនុញ្ញខ្មែរដែលអនុញ្ញាតឲ្យមន្ត្រីរាជការបើដូចជាសិស្សនិស្សិតឬក៏នយោជកបុគ្គលិកគ្រប់ស្ថាប័នហ្នឹងគឺបានទទួលការជួបសម្រាប់ដូច្នេះនៅថ្ងៃនេះផងដែរគឺខ្ញុំបាទនឹងលើកយកនៅប្រវត្តិនៃការបង្កើតរដ្ឋធម្មនុញ្ញខ្មែរមកចែកជូន ប្រិមត្តគ្រូទេសនិកជននិងហ្វេនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមបាទអ្នកខ្លះក៏គាត់បានដឹងបានជ្រាបរួចហើយតកតទៅនឹងប្រវត្តិនៃការបង្កើតរដ្ឋធម្មនុញ្ញខ្មែរបាទប៉ុន្តែមិនធ្វើទេខ្ញុំបាទធ្វើវីដេអូនេះឡើងម្ដងទៀតដើម្បីក្នុងគោលបំណងគឺចែករំលែកនៅតកតទៅនឹងប្រវត្តិបាទសាស្ត្ររបស់ខ្មែរឬប្រវត្តិនៃការបង្កើតរដ្ឋធម្មនុញ្ញខ្មែរនេះតែម្ដងបាទ រដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ប្រជាជាតិកម្ពុជាបាទរាល់ច្បាប់និងឯកសារកតិយុត្តបាទកតិយុត្តទាំងឡាយរបស់ប្រជាជាតិកម្ពុជាត្រូវអនុលោមទៅតាមរដ្ឋធម្មនុញ្ញបើពុំនោះចោតច្បាប់និងឯកសារកតិយុត្តទាំងនោះនឹងអធម្មនុញ្ញភាពបាទរដ្ឋធម្មនុញ្ញគឺកម្ពុជាត្រូវបានបង្កើតឡើងចាប់តាំងពីឆ្នាំ1946មកឡោះហើយ បាទកិច្ចមកដល់ពេលបច្ចុប្បន្ននេះកម្ពុជាបានបង្កើតរដ្ឋធម្មនុញ្ញដល់ទៅ6ដងរួចហើយបាទរដ្ឋធម្មនុញ្ញលើកទី1គឺរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាទី1ដែលមានដល់2ជំពូកនិងរយៈពេល2វិត្រាហើយត្រូវបានអនុម័តនៅថ្ងៃទី6ខែឧសភាឆ្នាំ1947រដ្ឋធម្មនុញ្ញឆ្នាំ1947នេះជារដ្ឋធម្មនុញ្ញអាស្រ័យ ធម្មនុញ្ញតែរដ្ឋធម្មនុញ្ញនេះមិនមានផ្លាស់ប្ដូរទម្រង់នៃការដឹកនាំនោះទេគឺគ្រាន់តែមានការប្រែប្រែប្រួលខ្លះយើងទៅតាមសភាពការបាទជាក់ស្ដែងតែប៉ុណ្ណោះរដ្ឋធម្មនុញ្ញលើកទី2គឺជារដ្ឋធម្មនុញ្ញនៃសាធារណរដ្ឋខ្មែរដែលមានមានដល់1ជំពូកនិង121មាត្រាហើយត្រូវបានអនុម័តនៅថ្ងៃទី10ខែឧសភាឆ្នាំ1970 រដ្ឋធម្មនុញ្ញនេះធ្វើឲ្យមានការផ្លាស់ប្ដូររបបនយោបាយពីរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញមកជារបបសាធារណរដ្ឋបែបសហរដ្ឋអាមេរិកវិញរដ្ឋធម្មនុញ្ញលើកទី3គឺជារដ្ឋធម្មនុញ្ញរបស់កម្ពុជាប្រជាធិបតេយ្យដែលមានបាទ20ដែលមានតែ 26មាត្រាចែកចេញជា16ជំពូកហើយត្រូវបានអនុម័តនៅថ្ងៃទី5ខែមករាឆ្នាំ1976 រដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យនេះដែលធ្វើឲ្យមានការផ្លាស់ប្តូររបបគ្រប់គ្រងរដ្ឋនៅក្នុងប្រទេសខ្មែរពីរបបសាធារណរដ្ឋប្រែទៅជារបបកុម្មុយនីស្តផ្ដាច់ការសម្លាប់រង្គាលលើប្រជាជនខ្លួនឯងក្នុងអំឡុងពេល 3 ឆ្នាំ 8 ខែនិង20ថ្ងៃរដ្ឋធម្មនុញ្ញលើកទី 4 គឺជារដ្ឋធម្មនុញ្ញនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាប្រជាធិបតេយ្យ មាន 93 មាត្រានិង 10 ជំពូកហើយត្រូវបានប្រកាសឲ្យប្រើតាមក្រឹត្យលេខបាទ 01 ក្រចុះថ្ងៃទី 25 ខែមិថុនាឆ្នាំ 1981 រដ្ឋធម្មនុញ្ញលើកទី 5 នៅថ្ងៃទី 30 ខែមេសាឆ្នាំ 1989 រដ្ឋសភានៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបាន ធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនេះដោយកែឈ្មោះប្រទេសកម្ពុជាពីសាធារណរដ្ឋប្រជាមានិតកម្ពុជាមកជារដ្ឋកម្ពុជាវិញនៅក្នុងមាត្រា 4 នៃរដ្ឋធម្មនុញ្ញនេះចែងថារដ្ឋកម្ពុជាអនុវត្តរបបនយោបាយពហុបករដ្ឋធម្មនុញ្ញនេះមាន 93 មាត្រានិង10ជំពូករដ្ឋធម្មនុញ្ញលើកទី 6 គឺជារដ្ឋធម្មនុញ្ញ ដែលប្រសូតចេញក្រោយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី 23 តុលាឆ្នាំ 1991
ៅថ្ងៃទី23ដល់ថ្ងៃទី28ខែឧសភាឆ្នាំ1993ប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសបាននាំគ្នាទៅបោះឆ្នោតទៅជ្រើសរើសសភាធម្មនុញ្ញចំនួន120រូបតំណាងឲ្យទូទាំងប្រទេសដោយតាមប្រព័ន្ធបោះឆ្នោតសមមាត្រដែលនាពេលនោះមានគណៈបកចំនួន20រូបក្នុងបាទចូលរួមក្នុងការដណ្ដើមទីលក្ខណោតជាលទ្ធផលចុងក្រោយគឺគណៈបកហ៊ុនស៊ុនពេជ្រទទួលបានចំនួន58អាសនៈគណៈបកប្រជាជនទទួលបានចំនួន51អាសនៈគណៈបកសេរីនិយមព្រះពុទ្ធសាសនាទទួលបាន10អាសនៈនិងគណៈបកមូលីនាការទទួលបាន1អាសនៈបន្ទាប់ពីបោះឆ្នោតរួចសភាធម្មនុញ្ញបានដំណើរការយ៉ាងសកម្មរហូតដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ1993បានអនុម័តរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដោយសំឡេង 97% គាំទ្រហើយត្រូវបានព្រះមហាក្សត្រនៃប្រទេសកម្ពុជាព្រះបាទនរោត្តមសីហនុប្រកាសឲ្យប្រើប្រាស់ជាផ្លូវការដោយព្រះរាជបាទជាក្រមចុះថ្ងៃទី24ខែកញ្ញាឆ្នាំ1993នៅពេលនេះរដ្ឋធម្មនុញ្ញនេះមាន139មាត្រាចែកចេញជា14ជំពូកនិងឧបសម្ព័ន្ធចំនួន6គិតមកដល់ត្រឹមថ្ងៃនេះរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាយើងមានអាយុ19ឆ្នាំហើយបច្ចុប្បន្នរដ្ឋធម្មនុញ្ញនេះមាន158មាត្រានិង16ជំពូកជំពូកទី1ចែងអំពីអធិបាទអធិបតេយ្យមាន6មាត្រា2មាត្រា1ដល់មាត្រាទី6បាទចំពោះទី2ចែកអំពីព្រះមហាក្សត្រមាន24មាត្រា2មាត្រាទី7ដល់មាត្រាទី30ចំពោះទី3ចែកអំពីសិទ្ធិនិងករណីយកិច្ចរបស់ប្រជាពលរដ្ឋខ្មែរមាន20មាត្រាចាប់ពីមាត្រា31ដល់មាត្រា50ចំពោះទី4ចែកអំពីរបបនយោបាយមាន5មាត្រាគឺមាត្រា51ដល់មាត្រា55ចំពោះទី5ចែកអំពីសេដ្ឋកិច្ចមាន9មាត្រា2មាត្រាទី56ដល់មាត្រាទី64ចំពោះទី6ចែកអំពីអប់រំវប្បធម៌និងសង្គមកិច្ចមាន11មាត្រា2មាត្រាទី64ដល់មាត្រាទី75ចំពោះទី7ចែកអំពីរដ្ឋសភាមាន23មាត្រា2មាត្រាទី76ដល់មាត្រាទី98ចំពោះទី8ចែកអំពីព្រឹទ្ធសភាមាន17មាត្រា2មាត្រាទី99ថ្មីដល់មាត្រា115ថ្មីចំពុកទី9ចែកអំពីសមាជរដ្ឋសភានិងប្រតិភិមាន2មាត្រាគឺមាត្រាទី116ដល់មាត្រា117ថ្មីចំពុកទី10ចែកអំពីរដ្ឋរាជរដ្ឋាភិបាលមាន10មាត្រា2មាត្រាទី118ដល់មាត្រា127ថ្មីចំពុកទី11ចែកអំពីតុលាការមាន8មាត្រា2មាត្រាទី128ដល់135ថ្មីចំពុកទី12ថ្មីចែកអំពីក្រមប្រឹក្សារដ្ឋធម្មនុញ្ញមាន9មាត្រាចាប់ពី136មាត្រាថ្មីដល់មាត្រាទី144ថ្មីនិងចំពុកទី113ថ្មីចែកអំពីការគ្រប់គ្រងរដ្ឋាភិបាលរដ្ឋបាលបានមាន2មាត្រាពីមាត្រា145ថ្មីដល់មាត្រា146ចំពុកទី14ថ្មីចែកអំពីសមាជជាតិមាន3មាត្រាពីមាត្រា147ថ្មីដល់មាត្រា149ថ្មីនិងចំពុកទី15ថ្មីចែកអំពីអនុភាពនៃការសាររនិងវិសោធនកម្មរដ្ឋធម្មនុញ្ញមាន4មាត្រាពីមាត្រាទី150ថ្មីដល់មាត្រាទី153ថ្មីចំពុកទី16ចុងក្រោយគេគឺចែកអំពីបាទអន្តរបញ្ញត្តិបាទអន្តរបញ្ញត្តិមាន5មាត្រា2មាត្រាទី155ថ្មីដល់មាត្រាទី158ថ្មីគូកត់សម្គាល់ផងដែរថារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាឆ្នាំ1993បាទកាត់មកដល់បច្ចុប្បន្ននេះមានវិសោធនកម្ម6លើកហើយបាទដែលលើកទី1គឺនៅថ្ងៃទី4ខែកក្កដាឆ្នាំ1994ការផ្ទេរសិទ្ធិរបស់ព្រះមហាក្សត្រពេលទ្រង់អវត្តមាន
Lượt tí pi, nơi thường ngày tí phẩm bay khai bị nghĩa chứ nằm mùi bọn và bộ đôi cao sắp phẩm bốn bằng ca giật thả bán phân giật phía. Lượt tí bay nơi thường ngày tí mà phẩy phẩm bay khai cả đá chứ nằm bị bọn mối bèm hạng xoát trong bằng ca nâng bộ tiên cử ế sả dụ chiệt bạc. Lượt tí buồn nơi thường ngày tí mục đập phẩm bốn khai mì tổ ná chứ nằm bị bọn phẩm cài bài cổ rộng bởi chúm nâng xùm lên ảnh mắt rộng bọn sở phía phân giật phía. Lực tí pram nơi thường ngày tí phẩm bốn khai mì tử nái chân nằm bí bọn phẩm mối cái prai cổ rôm bà chung nâng xùm lê ảnh mắt ở bó rõ tập hiên ảnh bà tập hiên. Lực tí phẩm mối nơi thường ngày tí pram khai cổ phẹt chân nằm bí bọn bấy phạc đô phẩm bốn cổ rôm rõ tập bà. Đói lại cho bác rõ thọ bọn đồn xâm tàu. Thế nì nâu tầm nà ca chia bọc ở đây nơi dự thạp bàn chiết trọc bàn bọc ca hỏi bà pra đòi phê riêch bà chất crom. Bà lê nô sò rô cò mô xôn phạm phí xôn bún xôn xôn mùi cho ngài tìm phẩy bún khai cả nhá chứ năm phí bọn bún hai ban thua bị sọt nạ cám chùm nuôn mùi mê tra cư mê tra tì phạm mùi bà chân ní cư chìa khlâm xa nàng ạ tình ấy để tẹt tôn thần nâng chì vẹp phá vọt nê ca bằng ca rò thông nâng máy bà chân chùm bà xôm ọ côn chán chùm bù lục nẹ bà đã tàn tàn bà sạch đạp kiếp xe cư bày mật bình tất nịch chân nâng phèn ọ đại bàn chụp này thì vì lý tạm năng sản đáp một tên sản áp video tệ tôn nâng bộ vốt nâng cao bằng cao rõ thông nâng khoai để khi mặt bàn hãy chụp riêng chung bệnh mà nịch chống khói cư mà có xông khăn tay nâng phải tốt bí xâm nạng bây mất bình tất nịch chân nâng phèn ọ và xâm chìa miền cả lấy nè khó chí con xâm nịch ta chia sẻ khi mặt hãy xông comment khăn cao video xông complex chua chua subscribe nâng channel nè mùi mùi bây giờ tù bàn bộ mình thamay bí channel khmer history khi nạp bí xâm mặt xông ọ